ញ៉ាំទៅ ចា បាទចាបាទ ថ្ងៃក្រោយទៅនេះយូរមកឯងយូរមកពីរមកប្រឡែងឲ្យខ្ញុំមួយដែរមក ខ្ញុំប្តីអាយុសកលកូនខ្លួនឯងគេមើលមកសំផ្នែកគេដែរ អ្នកចិត្តខាងណា បាត់លុយក៏អត់ស្រឡាញ់ដែរអូច្រឡំ អីគាត់នេះអនាគតគាត់មិនទៅបានឆ្ងាយអីដល់ឯងតែបន្តិចទៀតមូលលឿនឯងហើយ នៅបរិយអាមេរីហ្នឹងអូយដូចខ្ញុំនិយាយប្រាប់ចឹងនៅដីឡូផ្សេងចឹងទៅ មានក្រាស់សាំងតាក្រាស់សាំងកាលបងនៅរួងគាត់បើកក្រាស់សាំងនៅក្បែរហ្នឹងដែរហ្នឹងប្រាប់ថាប្តីស្លាប់អត់ជឿបើប្រាប់ថាមិនជឿឲ្យមកមើលផ្ទះផ្ទាល់ឲ្យដឹងថាគេនៅមួយណាអីអត់ខ្ញុំនៅតែជាមួយកូនតាកូនស្រីហ្នឹងនិយាយទៅទ្រព្យសម្បត្តិមានកកោកក៏ខ្វះតែអ្នកមើលថែតាចាឥឡូវបើថាមិនហ៊ានមកខ្លួនឯងខ្ញុំយកឡានយកទៅយកឲ្យតកងគាត់ទៅយកហ្នឹង អីគេទៀតអីហ្នឹងម៉ាក់ល្ងើម្នាក់ឯងហ្នឹង បើថៃ ប៉ាអត់តន់ធ្វើខួបមួយឆ្នាំទេណាម៉ាក់ ម៉េចមកឲ្យអញដេកកាន់ទុករាប់សិបឆ្នាំមែន អើយខ្ញុំមិនចង់បានអីអញ្ចឹងទេប៉ុន្តែម៉ែកុំឆាប់ពេក អេឆាប់អញចាំឡើងចង់ក្រៀមអស់ហើយ ជាម៉េចគេ បេះដូងអញហ្នឹងវាមិនចង់ឲ្យម៉ែនៅយំទឹកភ្នែកដឹកឲ្យហែងហ្នឹងរហូតមែន ឥឡូវរឿងយកប្តីយកអីហ្នឹងខ្ញុំមិនហាមទេប៉ុន្តែមើលអ្នកណាដែលគួរទុកចិត្តអីខ្លះទៅកុំរបៀបទៅមិនស្គាល់គេភ្លាមទៅយកគេផ្លែថៃចំណាស់ចំណាស់ម៉ែឯងហ្នឹងយកទៅចិត្តចិត្តខ្លួនហ្នឹង ចិត្តខ្លួនណាទៅយកណាទៅរកណាទេម៉ែកំពុងទៅរកតាហើយទៅរកចិត្តខ្លួនហ្នឹងទៅរកពីណាមកចុះ អូយចាំបាច់ទៅហៅណាឆ្ងាយអ៊ំស្បៃហ៎ ស្បៃហ្នឹងណែពូស្បៃអត់មានអទេអត់មានត្រូវឲ្យញឹមអទេនេះមីសមានណាមកច្បិតហ្នឹងគឺអត់មានស៊ីកបីក្នុងក្រោលទេ កបីក្នុងក្រៅអីម៉ាក់ម៉ាញ់គិតមើលមើលគាត់ធ្វើការឲ្យយើងនៅបើកឡានបើកអីមើលថែទាំផ្ទះអីតាំងពីកូននៅតូចតាំងពីប៉ានៅឥឡូវប៉ាស្លាប់បាត់ហើយ និយាយទៅក្មួយនិយាយត្រូវដែរហ្នឹងយើងចំណាស់ប្រហែលគ្នាអញ្ចឹងវាមើលទុកតរៈគ្នាទៅវាបានល្អជាងហ្នឹង ណែស្បៃឯងណាអត់មានសម័យខ្ពស់ទេបងស្បៃសមានណាស្រឡាញ់អ្នកណាគឺទាល់តែបេះដូងសមានដាក់នៅជាមួយគេបានពូស្បៃឯងមិនបាច់ចាំដេកយល់សពទេម៉ែចង់ធ្វើអីក៏ដោយតែតែម៉ែមិនឲ្យកូនឯងពិបាកអីកូន មានអីធ្វើពិបាកខ្ញុំម៉ែងរត់ស្រួលតែខ្លួនឯងរត់តែក្មេងរត់តែអីហ្នឹង អើយកូនឯងមិនទាន់មានស្នេហាអត់ទាន់ដឹងទេទាល់តែច្រាស់ម៉ែមួយទឹកក្តៅដូចម៉ែបានមុនបានម៉ែដឹង ដៃគេកាន់អូនដៃបងកាន់ឥតគេអោបគេហិតតាមចិត្តប្រាថ្នាឯខ្ញុំអត់គូរស់នៅឯកាមិនដឹងថ្ងៃណាមានគូដូចគេដៃគេកាន់អូនដៃបងកាន់ដែករងចាំថ្ងៃស្អែកត្រៀមចាក់ប្លង់សេសង្ឃឹមថ្ងៃមួយមានគូដូចគេលែងចាក់ប្លង់សេទីចាក់ខ្ចៅនៅមុខនាការពីអ្នកអូន ឥឡូវទៅចាក់ចៅចាក់កណាបអីនៅហ្នឹងឯណោះតែមេមកដល់សង្ស័យណាអត់ប្រាក់ខែទាំងអស់គ្នាឥឡូវអត់ព្រមធ្វើការធ្វើអីទេ ធ្វើការគេត្រូវតែបង្កើតបរិយាកាសសប្បាយរីករាយណាកុំឃើញខ្ញុំនិយាយកំណាបអីថាខ្ញុំលេកលក់អីអត់ទេណាគេថាលេកលក់លេកលក់តែកំលេលើលុយបានមកកាជើលៃលោកទិញឡានលួចលាក់ទុកខ្លះច្បាស់បានសុកសានមានលុយមានឡានតាមឲ្យបានវិឡាកុំលងនឹងរបស់កំហុសតាមគេកាត់បន្ថយលៀបលេប្រេទិញប្រេងកាឡាព្រលឹមឡើងក្រោកពីព្រឹកទៅធ្វើការប្រលប់ស្មាណាចូលមកផ្ទះដេក ថាប៉ុណ្្នឹងអត់បាត់អីមួយម៉ាត់ អូមកទៀតហើយយប៉ែព្រលឹមមិញខ្ញុំឃើញយូបាយស្រូបមកភាសាឥឡូវកាហ្វេមកទៀតជីគុណគូមើលមួយថ្ងៃហ្នឹងជាង6កំប៉ុងហើយហើយតនេតនេទៅផលិតជាតិស្ករមើលផងទាំងដងផ្អែម តែឆ្ងល់ដែរមួយរយៈជាវិលវិលមុខដែរ អើមកចិត្តបានអើយ ខេវិនហឹមញ៉ាំទៅ អរគុណហើយចា ចាកូនវាចេះតែបារម្ភថាម៉ែញអាសាទៅមើលបងមើលព្រោះដូចថាធ្វើក្រោមពលឺកម្ដៅថ្ងៃអញ្ចឹងណាកូនខ្ញុំវាបារម្ភជំនួសខ្ញុំម្ដាយទៀតណា អត់ចាឯងច្រើនណាពេញទិញមកមួយថ្ងៃនេះប្រហែលដងបាន3ដងហើយផ្លែន អូយមានអីញ៉ាំមើលញ៉ាំទៅ ចា បាទចាបាទ ថ្ងៃក្រោយតនេតនេយូមកហើយយូរមកពីរមកប្រឡែងឲ្យខ្ញុំមួយដែរមក ណែមើលសម្រស់ផងខ្លួនឡើងដូចកវៃស្អាតដូចអញ្ចឹងទៅណែចេញពីធ្វើការទៅពេលអឺថ្ងៃហ្នឹងចាំដូចថារួចពីការងារចាំទៅទិញអីនៅម៉ាតអី តែមកមើលកៅអៅថ្មីថ្មី4 10កាផ្លេ ស្រួលចាយខ្លាចចិត្តចាឯង អូយមិនខ្លាចចិត្តទេអញ្ចឹងចាំដល់ម៉ោងចេញទៅចាំនេះទេទៅប្រាប់ចែណាអូមិនបាយហៅចែទេហៅបកហៅអូនហ្មងទៅ អូនអើយ ត្រឡប់ បង ហេ បងអស់អាវដែរអត់មានអីពាក់ធ្វើការ ណែពូនេះមកញ៉ៃញ៉ៃមកចេះការនេះអត់ព្រមគិតធ្វើទេទីប្រាប់តកែឲ្យដេញក្បាលចោលឥឡូវហ្នឹងអញ្ចឹងខ្ញុំទៅផ្ទះណាចាំពេលថ្ងៃត្រង់មិនខ្ញុំយកឡានមកជូនទៅមកទៅទិញកៅអៅថ្មីថ្មីណានេះប៉ាស្អាត បាទចាបាទអស់ច្រឡំអូនអូនសុខបាយអូនណា បាយបាយ បាទ មុខមកសេរីឯងដែរសមមករើសអើងឯង តាអត់ទៅធ្វើការកូនថ្ងៃហ្នឹង អត់ហ្មង កូនប្តីជំរាបសួរប៉ាកូនឯងហ៎ ប៉ាខ្ញុំ ហឹម មើលងាប់ប៉ាខ្ញុំអាយុស្កខ្ញុំស្រួលប្អូនខ្ញុំហ្នឹងនេះ យ៉ាងម៉េចប្អូនឬក៏ស្មើធ្វើប៉ាមិនបានទេហ៎ ម៉ាក់ម៉ាក់ចេះខ្មាស់គេអី ហឹម យកប្តីអាយុសកលកូនខ្លួនឯងគេមើលមកសំភ្នែកគេដែរ ខ្មាស់ណាគេ អ្នកចិត្តខាងយើងហ្នឹង អ្នកចិត្តខាងណាហឹមអញទៅក្បែរអ្នកចិត្តខាងសំខាន់ឲ្យតែគ្រួសារយើងមានក្តីសុខកូនយើងមិនទៅសុំបាយអ្នកចិត្តខាងស៊ីណា យើងវាមិនសសុំបាយគេមែនស្មានតែយើងគិតផងថាយើងចំណាស់ហ្នឹងហើយយើងយកក្មេងមកវាមិនសមភ្នែកញាតចឹងណាបើចំណាស់គ្នាទៅវាមិនសមប្រក អើយណែបងស្បៃបងស្បៃឯងត្រឹមតែជាងក្រងយាមស្វាយទេ ក្រងយាមស្វាយតែស្វាយហ្នឹងវាគូគិតផងគូតែយកក្រងហើយក៏យកស្អីផ្សេងប្រយ័ត្នអាណាផ្សេងមកងាប់ស្វាយបាត់ទៅ គេស្រឡាញ់នេះគឺស្រឡាញ់ចិត្តនឹងចិត្តមិនថាអញ្ចឹងហីបង បាត់លុយក៏អត់ស្រឡាញ់ដែរអូច្រឡំស្រឡាញ់អត់មានគិតមានក្រណាអូនស្រឡាញ់ចិត្តចិត្តមែនតា ឃើញហីលឺអត់លឺផ្ទាល់មាត់ហីចាំតិចទៀតចាំអូនជូនទៅមើលអាកន្លែងផ្ទះថ្មីហ្នឹងណា អីគេផ្ទះថ្មីហើយចូលផ្ទះនេះ ផ្ទះហ្នឹងខ្លាយរំខានសំឡេងលឺដល់ខ្លួនឯង លេងគេ ហើយខ្លួនឯងទាន់មានប្តីមិនដឹងទេចង់និយាយថាម៉ាក់អត់ចង់នៅជុំគ្នាទេកុំឲ្យវាប៉ះពាល់គ្នាគេថាចាននៅក្នុងរាវវាច្រើនតែប៉ះតង្កិចអញ្ចឹងកុំបាច់នៅចិត្តគ្នានៅឲ្យរៀងឆ្ងាយពីគ្នាទៅ នេះធ្វើប៉ះតង្កេចខ្ញុំមួយគាត់មានរឿងអីមួយគ្នា នៅមិនបានទេនៅមិនកូនឯងក៏ក្មេងមួយប្តីម៉ាក់ក៏ក្មេងនៅមួយគ្នាអត់បានទេ មិនទៅ មិនទៅមិន ហើយខ្លាចអាប្តីហ្នឹងវាញឹកញាប់កូនហ្នឹង អត់ចង់បានន័យថាម៉ែមានទុកចិត្តកូនខ្លួនឯងទេ ຕົកចិត្តមិនបានទេមនុស្សសម័យឥឡូវ ម៉ានឯងណាម៉ានឯងជួយទាំងអត់មានយល់ពីបេះដូងខ្ញុំអីម៉ានទេ អេអាឲ្យខ្ញុំយល់បេះដូងស្បៃឯងមែនខ្ញុំស្បៃឯងចំណាស់ហ្នឹងឯងខ្ញុំអត់យល់ទេបេះដូងស្បៃឯងបើថាចង់យល់ទៅកាលម៉ែទៅកន្លែងគេស្អីស្ទង់បេះដូងបើមិនខ្លាញ់រំបេះដូងក៏បេះដូងរីកដែរ អញ្ជើញអង្គុយបាទ ចា អេអូនសំណាង ចាគេក៏ព្រាថាគាត់សំណាងគ្រប់តែគ្នាហ្នឹង បាទដោយសារតែអីអូនជាក្មេងមួយដែលមានម្ដាយដែលល្អចេះគិតគូរពីអនាគតរបស់អូនឃើញទេគាត់ចំណាស់ហ្នឹងហើយគាត់មានគម្រោងទិញផ្ទះទិញអីសម្រាប់ចែកកូនកុំឲ្យគាត់មិនមកវាហើយគាត់ពិបាកដដើមគ្នាហ្នឹង អើយមិនម៉ែទេ បាទ មិនម៉ែណា អូអញ្ចឹងក្មួយហ៎ អើយមើលមិនថាក្មួយ អូច្រឡំក្មួយមិនក្មួយទេចៅចៅចៅបាត់ត្រូវ អើយអើយអាហ្នឹងវាអត់ទៅខុសឆ្ងាយទៀតមិនមែនចៅទេនេះអនាគតប្តីហ៎ អនាគតប្តីកូនអ៊ីឯងអូអញ្ចឹងមិនได้កូនភាសាទៅ អើយអាហ្នឹងក៏មិនមែនដែរប្តីរបស់ខ្ញុំហ្នឹងតំហ្នឹងណា ប្តីរបស់អ៊ីអ៊ីអ៊ីឯង ចាមិនថាចឹងឯងប្តីខ្ញុំតា ប្រពន្ធហ៎ អូយបកកើតលេងសើចម៉ែ អើគ្មានអីទេអូនអើយធម្មតាទេសម័យនេះគេមិនដែលខ្វល់ពីស្អីចាស់ទេណាអូនឯងអនាគតវានៅវ័យឆ្ងាយទៅហ៎នៅក្មេងហើយគាត់នេះអនាគតគាត់មិនទៅបានឆ្ងាយអីដល់ឯងតែបន្តិចទៀតមូលលឿនឯងហើយ បានន័យថាម៉េច? ហើយយើងនៅមូលជុំគ្នាចេះ ចាអនាគតទៅយើងមូលជុំគ្នា ស្នេហាយើងគិតពីអាយុទេអូនវាក៏ជាតួលេខឯណាអ៊ីណា ចាហើយ អ៊ីដូចមិនសូវតំណងនៅក្មេងឡើយ ហ្នឹង ចែត្មងទៅ ចែហ្មងទៅក្មេង ល្អគុណល្អគុណ ចាល្អគុណ មើលដំបូងអត់ដឹងទេតែដល់គុណយូរយូរយូរបានដឹងថាក្មេងទៅក្មេងទៅមក ចា បាទ ក្មេងទៅចា បងប្អូនពាក្យចាស់មួយគេថាម៉េចជីកក្បី ដាប់គាត់ហ៎ ច្រឡងផុកហ៎អេ ជីក្បីច្រឡងផុកមិនណាក្បីណាផុក អត់ទេចង់និយាយថាបានណែប្រពន្ធប្តីក្មេងអញ្ចឹងយើងអាចនៅមានក្តីសុខ អូចាមានក្តីសុខក៏យើងមានលុយទិញបារីទិញវិឡាអញ្ចឹងណា បាទ ចា អេចែ ចា ឥឡូវចេះឥឡូវបងដូចចង់ប្អូនតិចអីបន្តិច អូយមិនបាច់ទេប្អូនអីទេហៅអាចហៅចែក៏បានដែរ អាចែ កាត់ចិនដែរហ្នឹង ឥឡូវអាចែចង់មើលវីឡាខ្វីនមិនដែរឥឡូវនេះ ចាចែរាល់ថ្ងៃហ្នឹងខ្ញុំរស់នៅក្នុងវិឡាខ្វីនស្រាប់ហើយអញ្ចឹងខ្ញុំដឹងថាតើវិឡាខ្វីនហ្នឹងវាសំខាន់មិនវាល្អមិននិយាយរួមទៅសំខាន់គឺផាសុខភាព គឺចង់និយាយថានេះវាសាបផាសុខភាពហើយវាស្ងប់ស្ងាត់បាទទី1ទី2វាលក្ខណៈថាឯកជនភាព ចាឯកជន បើនិយាយទៅ ភាព វាដូចថ្មីថ្មោងជាមួយបងជាមួយនឹងអូននេះ ចា វាលក្ខណៈ private មក ហ្នឹងហើយខ្លាចវាលឺសំឡេងដល់អ្នកដទៃនោះ អត់អីទេវាលក្ខណៈដូចទូរស័ព្ទវាជាប់ silent អញ្ចឹងណា ចា បាទឥឡូវមិនមកយើងទៅមើលផ្ទាល់ត្មងឬក៏មិន ចាទៅមើលផ្ទាល់ហ្មង ហ្នឹងហើយ តោះបង តែឥឡូវខ្ញុំជូនទៅមើលផ្ទាល់ត្មង ចា